ជម្រាបសួរបាទបងប្អូនប្រុសស្រីតែកំពុងឈរនៅមុខវេទិកាតន្ត្រីខ្ញុំមកនេះគឺដើម្បីនិទានរឿងចែកជូនដល់បងប្អូនស្ដាប់កំសាន្តនៅថ្ងៃនេះតាមកាលពីព្រេងនេះមានប្រុសសង្ហាម្នាក់ពេលគាត់ដើរចូលភូមិអ្នកផងគេបរិយតេរៀងគាត់ខ្ពស់ស្រឡះមុខដូចសាសគេប៉ុន្តែស្ទាយគាត់ដូចជាកូរ៉េស្រីច្រើនចោមរមសុំស្នេហ៍ដោយស្រមោចបានជួបជាមួយនឹងស្គាល់តាំងម៉ែខុសតែម្នាក់លួចបាក់កសែងដែរយកមកជូនប្រុសថ្លៃនៅក្នុងថ្ងៃរំវងកសែងសអើយនៅកសែងសស្លូតនៅកសែងស្រីបាំងជូនដល់ប្រុសកំហូចអូនថាកសែងនេះអូនជូនដល់ប្រុសកូរ៉េបើបងមិនយល់តឡើងរំនឹងអូនបានទេអូយអូននេះភ្នែកមុតបោះគេចាំមកស្រីស្នេហ៍តែអូនគិតទេចោលមែនទេជីដេវីតស្មលថាណាហើយថាអូនក៏បានដែរជីវិតមួយនេះគឺសម្បូរអ្នកតាមស្មានថាឲ្យតែមានពេលបន់កំមកំមបបួរខ្ញុំលេងបោះឈូងខ្ញុំក៏បោះទៅវងឈូងក៏ធ្លាក់ត្រូវទ្រូងត្រីលឺសូរតែអូបងសំតោបងគ្មានចេតនាទេនឹងតបដោយសំដីមុនស្នេហ៍តែរងនឹងអូយអូននេះផ្នែកមុតបោះគេចាំមកកំដរវាមេមកនឹងរងជាមួយស្រីស្នេហ៍តែអូនឃើញទេសំបងមកការ៉េបងមកការ៉េ